សួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូមានវីដេអូមួយទាក់ទងលទ្ធផលប្រឡងសងថ្នាក់ទី10ដែលយើងប្រឡងថ្មីថ្មីបាទលោកគ្រូនឹងបង្ហាញពីលទ្ធផលដែលបងប្អូនបានអនុវត្តប្រឡងខែមុនអញ្ចឹងលោកគ្រូបង្ហាញខ្លីៗដើម្បីឲ្យបងប្អូនយកទៅមើលបាទនេះគឺសម្រាប់ថ្នាក់ទី10បាទទី10ទៀតបាទទី10បាទទី10បាទបន្តមកទៀតគឺយើងមើលលទ្ធផលថ្នាក់ទី11បាទនេះគឺជាលទ្ធផលថ្នាក់ទី11បាទគ្រូហាក់ឈរអញ្ចឹងមើលទៅ slide វាមិនសូវស្អាតទេតែបងប្អូនអាចយកទៅមើលបានណាកាលណាយើងដាក់អឺតម្រូវទៅតាមទំហំរបស់វាវាទៅជាមើលទៅអត់មានអឺវាតូចពេកអញ្ចឹងគ្រូដាក់បញ្ឈរតែមើលទៅអាចមើលបានបាទនេះគឺជាលទ្ធផលសម្រាប់បងប្អូនប្រឡងសងកាលពីលើកមុនអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងបាទសូមអរគុណ។